ចោលអូនហើយមិនត្រឡប់មកវិញទេនោះជីវិតអូនក៏មិនចង់រស់នៅបន្តទៀតដែរគឺមានតែស្លាប់នៅទីនេះដើម្បីបញ្ជាក់ពីចិត្តស្មោះនៅកណ្ដាលព្រៃហេមពៀនដ៏អាតកំបាំងវារបរោះម្នាក់កំពុងធ្វើដំណើរឆ្ពោះទៅរកមរណៈពុទ្ធិសែនកំពូលកតញ្ញូនៃ12ចម្ពោះហាក់មិនដឹងខ្លួនទាល់តែសោះថាសម្បត្តិដែលផ្ញើតាមខ្លួនគឺជាដាវដែលត្រៀមនឹងផ្ដាច់សង្ខាររបស់គីដល់ពេលយប់ស៊ីពេលយប់ដល់ពេលថ្ងៃស៊ីពេលថ្ងៃជាគំនូចពាក្យដែលមេត្តាយៈបានចារទុកប៉ុន្តែទេវតាបើកភ្នែកមុនអាគមរបស់ឥសីស្រាប់តែផ្លាស់ប្ដូរវាសនាពីសេចក្តីស្លាប់មកជាវាសនាដែលនឹងអង្រួនមហានគរយៈទាំងមូលសូមស្វាគមន៍មកកាន់មហានគរដែលមនុស្សលោកមិនហ៊ានសូម្បីតែស្រមៃទីនេះគឺជាដែនដីអសុរាជាកន្លែងដែលក្លិនឈាមនិងអំណាចមន្តអាគមខ្មៅគ្របដណ្ដប់ពេញអាកាសពុទ្ធិសែនបោះជំហានចូលទៅក្នុងរង្វង់សត្រូវតែម្នាក់ឯងទ្វារក្រុងដ៏ធំក្រៃលែងបានបើកទទួលមិនមែនដើម្បីស៊ីសាច់នោះទេតែដើម្បីទទួលយកម្ចាស់ក្សត្រានាពេលអនាគតបើទោះជាយ៉ាងនេះក្តីក៏អាចកំបាំងដែលលាក់ទុកក្នុងរាជវាំងនេះនឹងធ្វើឲ្យផែនដីញ័ររន្ធត់សម្រស់នាងកងរីមិនមែនជាសម្រស់មនុស្សលោកឡើយនាងជាផ្កាទិព្វកណ្ដាលវាលយៈជាពន្លឺច័ន្ទក្នុងយប់ងងឹតគ្រាន់តែភ្នែកប្រសពគ្នាបេះដូងពុទ្ធិសែនដែលរឹងមាំដូចថ្មក៏ស្រាប់តែរង្គោះរង្គើសេចក្តីស្រឡាញ់បានកើតឡើងកណ្ដាលដង្ហើមសត្រូវប៉ុន្តែតើស្នេហានេះអាចឈ្នះលើពូជអំបូរនឹងការសងសឹកបានដែរឬទេសង្គ្រាមបេះដូងបានចាប់ផ្ដើមរួមជាមួយអាចកំបាំងដែលនាងកងរីកំពុងលាក់ទុកក្នុងបន្ទប់សម្ងាត់នៅពីក្រោយភាពរុងរឿងនៃស្នេហាគឺសេចក្តីឈឺចាប់ដែលមិនអាចពណ៌នាបានពុទ្ធិសែនបានរកឃើញរតនសម្បត្តិដែលគីស្វែងរកគឺភ្នែកទាំង12គូដែលមាតាយៈបានឆក់យកគ្រប់ក្របភ្នែកនីមួយហាក់កំពុងស្រែកហៅរកយុត្តិធម៌នៅក្បែរនោះ
មានថង់មុនអាគមពីរពណ៌មួយជាភ្លើងមរណៈមួយជាមហាសមុទ្រជំរឹះដ៏ពិបាកបំផុតបានមកដល់តើត្រូវជ្រើសរើសយកស្នេហាដែលកក់ក្ដៅឬកាត់តបកិច្ចចំពោះឈាមជ័រស្នេហាពិតជួនកាលត្រូវលះបង់ដោយការចាក់ចេញពុទ្ធិសែនដឹងច្បាស់ថាបើគេនៅទីនេះជីវិតម្ដាយគេនឹងត្រូវរលាយនៅក្រោមពន្លឺច័ន្ទពេញបូរមីវីរបុរសរូបនេះបានសម្រេចចិត្តបោកបញ្ឆោតបេះដូងខ្លួនឯងគេនាំយកភ្នែកទឹកនិងថង់មុនអាគមរត់គេចចេញពីនគរយក្សយ៉ាងប្រញាប់ប្រញាល់ប៉ុន្តែសម្រែកយំសោករបស់នាងកង្រីពេលភ្ញាក់ពីដំណេកនឹងคล้ายជាព្យុះសង្គ្រាមដែលដេញតាមពីក្រោយពេលការបោកប្រាស់ត្រូវបានលាតត្រដាងមហានគរយក្សត្រូវទុះកំហឹងសន្ធមាដៃយក្សដ៏មានឫទ្ធិបានប្រែកាឡារាងកាយឲ្យធំអស្ចារ្យបង្កើតជាស្រមោលខ្មៅគ្របដណ្ដប់លើវាលរៀបសម្រែកក្រហឹមរបស់នាងធ្វើឲ្យសត្វព្រៃរត់ខ្ចាត់ខ្ចាយគ្មានអ្នកណាអាចរត់គេចពីកណ្ដាប់ដៃយក្សនេះបានឡើយបើទោះជាអ្នកនោះមានសេះហោះក៏ដោយមហាដេញតាមចាប់ផ្ដើមហើយផែនដីនឹងត្រូវក្រឡាប់ចាក់សន្ទុះសេះហោះដ៏អស្ចារ្យនិងជំហានយក្សដ៏ធំសម្បើមកំពុងតែប្រកួតប្រជែងគ្នាយ៉ាងសាហាវនៅលើវាលអាកាសដ៏ធំល្វឹងល្វើយនាងកង្រីដែលពោរពេញដោយក្តីស្នេហាដ៏ស្មោះស្ម័គ្រនិងភាពឈឺចាប់ខ្លាំងលើសលប់បានហោះដេញតាមទាំងទឹកភ្នែកហូរស្រក់ដាមថ្ពាល់คล้ายជាស្ទឹងធំបងអើយសូមបងមេត្តាត្រឡប់មកវិញមកបងសំឡេងអង្វររោគដ៏សែនសោកសៅលាយឡំជាមួយខ្យល់ព្យុះបោកបុកមករកនាងយ៉ាងខ្លាំងក្លាប៉ុន្តែពុទ្ធិសែនមិនអាចងាកក្រោយវិញបានឡើយទោះបីក្នុងចិត្តអាណិតនាងខ្លាំងយ៉ាងណាក៏ដោយរាល់ពេលដែលយក្សខិតជិតមកដល់សេះសដ៏មានឫទ្ធិអំណាចក៏បញ្ចេញរស្មីការពារយ៉ាងមានប្រសិទ្ធភាពនេះមិនមែនគ្រាន់តែជាការរត់គេចខ្លួនធម្មតានោះទេតែវាគឺជាការប្រណាំងគ្នាដ៏ប្រកៀកប្រកិតជាមួយសេចក្តីស្លាប់និងការបែកបាក់ដែលមិនអាចវិលជួបគ្នាវិញឡើយមុនអាគមដំបូងត្រូវបានបញ្ចេញឡើងយ៉ាងសាហាវក្របម្សៅពណ៌ក្រហមឆ្អៅបានធ្លាក់ប៉ះផ្ទៃប្រតិពីស្រាប់តែបង្កជាបន្ទុះភ្នំភ្លើងបង្កើតបានជាសមុទ្រអគិនរៈយ៉ាងធំធេងកាត់ផ្ដាច់ផែនដីជាពីរចំណែកអណ្ដាតភ្លើងដ៏សន្ធឹកសន្ធាប់បានឆេះបក់បោកឡើងទៅលើមេឃសន្ធូរសន្ធៅធ្វើឲ្យមហាប្រតិពីទាំងមូលត្រូវក្តៅក្រហាយអន្ទះអន្ទែងជាខ្លាំងសូម្បីតែពួកយក្សដែលមានឫទ្ធិអំណាចទាំងឡាយក៏ត្រូវបង្អង់ដំណើរដោយក្តីរន្ធត់តក់ស្លុតជាពន់ពេកដែរប៉ុន្តែ
សម្រាប់នាងកងរីវិញក្តីឈឺចាប់ក្នុងចិត្តមានទម្ងន់ធ្ងន់ធ្ងរលើសពីភ្លើងនរកទៅទៀតនាងមិនព្រមរាថយឡើយដោយក្តីស្នេហ៍ដ៏បរិសុទ្ធនិងមុតមមបំផុតនាងបានសម្រេចចិត្តលោតឆ្លងកាត់កងចក្រអណ្ដាតភ្លើងដែលកំពុងឆេះសន្ធោសន្ធៅនោះដើម្បីតែដេញតាមរកបុរសដែលនាងស្រឡាញ់ស្មើជីវិតទោះបីជាត្រូវរលាយរាងកាយខ្សែប្រាណក្នុងភ្នក់ភ្លើងក៏នាងសុខចិត្តបូជាដោយគ្មានការស្ដាយស្រណោះឡើយសមុទ្រទឹកទឹកបានលិចឡើងជាឧបសគ្គចុងក្រោយដែលគ្មានអ្នកណាអាចឆ្លងកាត់ទឹកសមុទ្រដ៏ត្រជាក់ស្រេបបានខណ្ឌដាច់ស្នេហាដែលធ្លាប់ផ្អែមល្ហែមកង្រីឈរនៅមាត់ច្រាំងសម្លឹងមើលស្រមោលពុទ្ធិសែនដែលកាន់តែឆ្ងាយទៅសំលេងយំសោកបោកខ្លួនរបស់នាងលាន់ឮរន្ទឺពាសពេញភពភ្នំនិងដងព្រៃទុកសោកដ៏ធំធេងនេះធ្វើឲ្យសត្វមច្ឆាត្រូវស្លាប់ក្នុងទឹកសត្វបក្សីត្រូវធ្លាក់ពីលើមេឃនាងស្រែកហៅស្វាមីទាំងទឹកភ្នែកគូចុងខ្វល់ថាបងអើយបើបងពិតជាដាច់ចិត្តទៅចោលអូនហើយមិនត្រឡប់មកវិញទេនោះជីវិតអូនក៏មិនចង់រស់នៅបន្តទៀតដែរគឺមានតែស្លាប់នៅទីនេះដើម្បីបញ្ជាក់ពីចិត្តស្មោះសច្ចៈស្នេហាចុងក្រោយបានបន្លឺឡើងចំកណ្ដាលខ្យល់បោកបក់យ៉ាងខ្លាំងក្លាមុនពេលដង្ហើមរបស់នាងត្រូវដាច់អាល័យคล้ายជាថ្មភ្នំដេកចាំប្តីអស់កាលជានិច្ចស្នេហាដែលធ្លាប់តែមានក្តីសុខប្រែជាវិយោគសោកសៅក្រៃលែងរូបអ្វីព្រៀបផ្ទឹមពុំបានឡើយក្នុងលោកនេះស្នេហាបានคล้ายជាភ្នំការបែកបាក់បានคล้ายជាប្រវត្តិសាស្ត្ររាងកាយនាងកងរីបានคล้ายជាជួរភ្នំដេកចាំម្ចាស់ស្នេហ៍រហូតដល់កលអវសានរឿងរ៉ាវនេះមិនមែនត្រឹមតែជារឿងព្រេងទេតែវាជាទឹកតាងនៃមុនអាគមនិងស្នេហាដ៏អមតៈដែលដក់ជាប់ក្នុងបេះដូងខ្មែរគ្រប់រូបជួបគ្នាជារៀងរហូតក្នុងទ្រង់ទ្រាយនៃដីនិងថ្មចប់សាច់រឿងពុទ្ធិសែននាងកងរីវគ្គអាតកំបាំងមហានគរយៈព្រះអាទិត្យលិចពីក្រោយភ្នំដែលយើងប្រឡាក់ដោយដីក្រហមដោយយើងប្រឡាក់ដោយដីក្រហមដងរនងរលោងដោយកម្លាំងយើងមិនដែលសុំបន្ទុកស្រា